ង្ស័យជួយភរិយាដែលមានមុខរបរដេញថ្លៃធ្វើផ្លូវភ្នំលងៀងដែលជាសម្បត្តិរបស់រដ្ឋត្រូវរលាយនៅពេលឆាប់ឆាប់ខាងមុខនេះដោយសារស្នាដៃលោកណាក់ដឹមអធិការនគរបាលស្រុកបន្ទាយមាសប្រសិនបើអាជ្ញាធរពាក់ព័ន្ធគ្មានវិធានការទប់ស្កាត់ឲ្យបានទាន់ពេលវេលាយោងតាមប្រភពពីសំណាក់ប្រជាពលរដ្ឋដែលរស់នៅក្បែរក្បែរភ្នំលងៀងភូមិស្ដេចគង់ឃុំស្ដេចគង់ស្រុកបន្ទាយមាសខេត្តកំពតបានឲ្យដឹងថាគ្រឿងចក្ររបស់លោកណាក់ឌីមអធិការស្រុកបន្ទាយមាសបានកាយយកថ្មគ្រោះក្រហមជាច្រើនឆ្នាំមកហើយមិនឃើញមានអ្នកណាមកហាមឃាត់នោះទេតំណងក្រុមមន្ត្រីពាក់ព័ន្ធទាំងនោះសង្ស័យត្រូវដងត្រូវផ្លែគ្នាក៏មិនដឹងប្រភពច្បាស់ការចេញពីមន្ត្រីនៃសាលាស្រុកបន្ទាយមាសសុំមិនបញ្ចេញឈ្មោះបញ្ជាក់ថាលោកអធិការខាងលើមិនមែនត្រឹមតែកាយភ្នំលងៀងនោះទេថែមទាំងប្រពន្ធរបស់លោកមានក្រុមហ៊ុនដេញផ្លូវគម្រោងមូលនិធិឃុំសង្កាត់ឈ្មោះក្រុមហ៊ុនអានលីណាដើរដេញថ្លៃពេញខេត្តកំពតខេត្តតាកែវនិងខេត្តកំពង់ស្ពឺជារៀងរាល់ឆ្នាំប្រភពដដែលបានបន្តទៀតថារាល់ដេញថ្លៃគម្រោងតាមឃុំសង្កាត់ម្ដងគេតែងតែឃើញលោកអធិការរូបនេះជិះរថយន្តអង្គភាពជូនប្រពន្ធរបស់គាត់ទៅដេញថ្លៃចំណែករថយន្តអង្គភាពតែងតែយកទៅចតតាមប៉ុស្តិ៍រដ្ឋបាលដែលនៅក្បែរសាលាឃុំក្រុមមន្ត្រីដដែលបានឲ្យដឹងទៀតថាបើក្រុមហ៊ុនប្រពន្ធលោកអធិការខាងលើដេញថ្លៃបានធ្វើផ្លូវនៅខេត្តកំពតវិញគឺចំណេញកប់ក្តោងព្រោះវត្ថុធាតុដើមជាដីក្រហមជាគ្រោះក្រហមជាថ្មក្រហមរបស់លោកអធិការមានស្រាប់នៅលើភ្នំលងៀងនេះតែម្ដងមិនចាំបាច់ចំណាយលុយទៅទិញពីការដ្ឋានផ្សេងៗដែលគេមានអាជ្ញាប័ណ្ណត្រឹមត្រូវនោះឡើយនេះហើយរបៀបធ្វើនំអត់ប្រើម្សៅគឺកាយភ្នំរត់យកទៅធ្វើផ្លូវរត់ហើយបើកលុយពីរត់រឿងអីមិនចេះរកស៊ីពាក់ព័ន្ធករណីខាងលើលោកណាក់ឌីមអធិការស្រុកបន្ទាយមាសបានឲ្យសារព័ត៌មានដឹងថាគ្រឿងចក្ររបស់លោកមិនបានកាយភ្នំលងៀងទេគឺកាយដីមានប្លង់ព្រោះប្រជាពលរដ្ឋលោកឲ្យតែនៅពេលសួរថាចុះគ្រឿងចក្រកំពុងកាយនៅលើភ្នំលងៀងនឹងមានប្លង់ឬទេបែរជាលោកឆ្លើយថាដីភ្នំនឹងមិនមានប្លង់ទេហើយលោកក៏បង្វែររឿងទៅជាថាគ្រឿងចក្រនឹងជារបស់ប្អូនគាត់ទៅវិញចំណែកលោកសោមវិចិត្រប្រធានមន្ទីររ៉ែនិងធម្មពលក្រោយទទួលទូរស័ព្ទដឹងថាសារព័ត៌មានលោកកំពុងជាប់រវល់ក៏និយាយថាលោកកំពុងជាប់រវល់ដោយមិនបានបកស្រាយតាមសំណុំដោយមិនបានបកស្រាយតាមសំណួរដែលសារព័ត៌មានសួរទៅលោកឡើយទាំងពលរដ្ឋនិងមន្ត្រីរាជការក្នុងស្រុកបន្ទាយមាសសុទ្ធតែបានដឹងទាំងអស់ថាលោកអធិការដែលមានប្រពន្ធជាថកែដេញថ្លៃប្រព្រឹត្តអំពើកេងប្រវ័ញ្ចយកផលក្នុងស្រុកតាមអំពើចិត្តហាក់ដូចជាមានអំណាចណាស់សម្រាប់ព័ត៌មាននេះដែរអង្គភាព TNM រងចាំការបំភ្លឺពីលោកអធិការសម្រាប់ព័ត៌មាននេះដែរអង្គភាព TNM រងចាំការបំភ្លឺពីលោកណាក់ដឹមអធិការនគរបាលស្រុកបន្ទាយមាសប្រសិនបើមានការបំភ្លឺណាមួយព័ត៌មាន TNM គ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតឃើញទស្សនវិជ្ជាច្បាស់ៗដោយមិនសម្ដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វើប្រហែសលើការវាយតម្លៃគុណសម្បត្តិរបស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើវាទៅជាយ៉ាងណាដែរប៉ុន្តែប្រសិនបើវាមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពពុករលួយឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការខាងលើពិតមែនស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជា FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ